ចាំបន្តមកយើងមកផ្សំគ្រឿងម្ដងថាតើផ្សំពីរបៀបម៉េចដើម្បីឲ្យមានរសជាតិឆ្ងាញ់ណាបងប្អូន
ចាបងប្អូនទាំងអស់គ្នាឥឡូវដាក់កែវរបស់យើងគឺយើងរៀបចំរួចរាល់ហើយណាបងប្អូនណាចាឥឡូវហ្នឹងគឺយើងដាក់ទឹកដាក់អំបិលទៅលើខ្ទិះដើមបន្តិចបងប្អូនណាចាបន្ទាប់ពីដាក់ហើយយើងកូរវាដើម្បីឲ្យខ្ទិះយើងហ្នឹងមានរសជាតិបងប្អូនណាចាបន្ទាប់មកគឺយើងដួសសាច់កែវចាយើងដួសសាច់កែវចូលមកបងប្អូនចាយើងចង់ហូបប្រហែលយើងដួសប៉ុណ្ណឹងណាបងប្អូនណាចានេះចាឥឡូវយើងដាក់ប៉ុណ្ណឹងសិនបន្ទាប់មកយើងដាក់ទឹកស្ករបងប្អូននេះទឹកស្ករដែលបានកូរមុនហ្នឹងបងប្អូនណាចាគឺយើងដាក់ប៉ុណ្ណឹងទេនេះហើយបងប្អូនត្រូវការផ្អែមខ្លាំងផ្អែមតិចអីបងប្អូនដាក់ទៅតាមតម្រូវការណាបងប្អូនណាចាហើយនេះយើងដាក់ទឹកខ្ទិះចូលបន្តិចចាបន្ទាប់មកបន្ទាប់ពីយើងដាក់ទឹកខ្ទិះចូលហើយគឺយើងដាក់ទឹកនេះទឹកកកចូលបងប្អូនណាចាចាយើងដាក់ទឹកកកចូលនេះបងប្អូនចាបន្ទាប់ពីដាក់ទឹកកកចូលហើយគឺខ្ញុំដាក់នេះទឹកកកបន្តិចបងប្អូនយើងស្រោចវាលើនឹងបន្តិចមកអញ្ចឹងណាបងប្អូនណាចាអូខេអញ្ចឹងប៉ុណ្ណឹងគឺរួចរាល់បងប្អូនឥឡូវយើងមកសាកមើលទាំងអស់គ្នាមកកូរវាទាំងមើលថាតើយ៉ាងម៉េចបងប្អូនណានេះបងប្អូនបន្ទាប់ពីយើងលាយហើយឥឡូវយើងមកកូរសាកមើលថាតើរសជាតិយ៉ាងម៉េចអញ្ចឹងណាបងប្អូនចានេះមើលតើគួរឆ្ងាញ់មែនតើបងប្អូននេះចាយើងដាក់កូរខាប់នេះស្ករហើយយើងមកយកទឹកស្ករខាប់ខាប់ណាបងប្អូនចាឲ្យដាក់មួយដល់កូរមកហើយតិចតិចមកអូឈ្ងុយបងប្អូនចានេះបងប្អូនមើលចានេះហើយទឹកកែវណាបងអញទឹកកែវតែឥឡូវបាយបងប្អូនចាបងប្អូនឥឡូវយើងមកភ្លក់បង្អែមរបស់យើងម្ដងបងប្អូនណាចានេះបង្អែមសាច់កែវដែរគេល្បីបងប្អូនណាឥឡូវខ្ញុំធ្វើរួចរាល់ហើយពេលធ្វើហើយគឺឈ្ងុយឈ្ងុយមែនតើបងប្អូនប៉ុន្តែបងប្អូនត្រូវចាំថាទិញពណ៌សកុំទិញពណ៌ក្រហមបងប្អូនពណ៌ក្រហមពេលដែលយើងហូបទៅគឺយើងកពុលហើយបើសិនជាពណ៌សនេះគឺអត់កពុលទេបងប្អូនញ៉ាំទៅគឺឆ្ងាញ់ទេបងប្អូនណាហើយមួយទៅច្រាប់ច្រាប់ហើយជាមួយមកសាកទាំងអស់គ្នាបងប្អូនណាចាឆ្ងាញ់មែនតើបងប្អូនញ៉ាំទៅដល់នេះយើងកោវាតិចអត់ទៅវាតិចចង់ទៅនឹងឆ្ងាញ់ឆ្ងាញ់មែនតើបងប្អូនដល់ឥឡូវមកគ្រាប់ទៀតបងប្អូនណាចាហ្នឹងជាមួយទឹកខ្ទិះនេះអូដាក់ទៅក្នុងឈ្ងុយចាអរគុណបងប្អូនចំពោះវីដេអូនេះបងប្អូនណាគឺមានតែប៉ុណ្្នឹងឯងបងប្អូនហើយបងប្អូនអាចចាក់ធ្វើតាមបានណាឆ្ងាញ់មែនតើបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំណា